យបងឯងហ្នឹងដាំដីធំពេកអូដូចឈួតចឹងមើលថាគាត់តែបឡាមកទៅយូរទៅដល់តែឡានយូរអាឡេសឡាបហើយណៃចាំមើលខំទៅវិញទៅបើចឹងនោះវិញអត់ប្រាក់ទៅលើបើចឹង